គ្នាយើងខ្ញុំនឹងមកប្រើក្បាច់ថ្មីសម្រាប់អ្នកនរគ្នាបើក skin Starlight ខែថ្មីណាគឺថាស្រួលមែនតើគ្នាយើងអ្វីដែលសំខាន់ហ្នឹងគឺថាចំណាយពេជ្រតិចទៀតចឹងបើសិនបើគ្នាយើងមិនជឿទេអ្នកនរគ្នាអាចធ្វើតាមខ្ញុំបានបាទសម្រាប់ខ្ញុំគឺថាខ្ញុំធ្វើបានអ្នកនរគ្នាខ្ញុំធ្វើបានមែនណាលេខទៅមើលពេជ្ររបស់ខ្ញុំណាពេជ្ររបស់ខ្ញុំហ្នឹងគឺមាន2000ជាងគ្នាយើងប៉ុន្តែខ្ញុំអត់បើកចឹងទេគឺខ្ញុំបើកម្ដងតមកក្បាច់ទី2របស់យើងហ្នឹងគឺថាបើក2ដងគ្នាយើងនិយាយទៅយើងបើកលេខរៀងរបស់យើងចឹងណាអត់មានអីពិបាកទេអាក្បាច់មួយហ្នឹងអញ្ចឹងបន្ទាប់ពីយើងបើកប៉ុណ្្នឹងហើយយើងដាក់3ដងមកអ្នកនរគ្នាប្រកាសជាឃើញណាឃើញណាខ្ញុំបានមកអ្នកនរគ្នាគឺថាអត់មានអីពិបាកទេក្បាច់មួយហ្នឹងគឺថាស្រួលមែនទេយើងគ្រាន់តែបើកសាឡៃប៉ុណ្្នឹងភ្លាមខ្ញុំអត់មានចាំយូរទេតោះយើងតែ skin គ្រាន់តែខ្ញុំតេស្ត skin ភ្លាមមកមិនទាន់តែបានចូលលេងផងអ្នកនរគ្នាអាចឃើញបានណាណាអត់ដឹងតែគេនឹងជេរពីណាគេទេតែយើងអត់ខ្វល់ទេទោះគេជេរយើងក៏យើងមិនខ្វល់ដែរគ្នាយើងដោយសារតែយើងនេះទឹកដៃវាអែមដែរតែក៏លេងមកមើលហ្គេមយើងវិញណាខ្ញុំដើរ lane ប៉ាអាចគ្នាយើងខ្ញុំមិនមែនថាគាត់ទេណាគាត់ឈ្មោះយ៉ាងមែនអ្នកនរគ្នាមើលតែឈ្មោះលើក្បាលគាត់ទៅប្រហែលជាឃើញហើយ អញមកក្បាលបូមហ្នឹងលើ និយាយទៅមួយស្មើយើងអត់មានអីទៅខ្លាញ់គាត់ទេតែណាតែគ្នាគេហ្នឹងមកជួយតាអ្នកនរគ្នាខ្ញុំនិយាយមែនណាគេស្រឡាញ់ skin ខ្ញុំមែនតើហ្មងលក្ខណៈថាឃើញ skin ថ្មីហ្នឹងអត់បានទេទាំងមេគេទាំង hyper គេហ្នឹងគេមករោមយើងចិត្តហ្មងអ្នកនរគ្នាប៉ុន្តែយើងអត់អីទេដោយសារតែយើងនេះទឹកដៃដែរអង្គអា1 2 1 3ក៏យើងមិនខ្វល់ដែរសំខាន់វាយបោវិញណាប៉ុន្តែកន្លែងនេះអត់មាន RT ដល់យើងយើងសម្រេចចិត្តថាដកសិនអញ្ចឹងណាកុំឲ្យវាចិត្តរោហើយអាយើងដកប៉ុណ្្នឹងហើយគេចង់ស៊ីយើងនៅក្នុងត្រេទៀតណាគ្នាយើងប៉ុន្តែមានណាប៊ីផ្លត់ស្នៀតរបស់យើងវិញគ្រាន់តែខ្ញុំបាន RT ភ្លាមខ្ញុំអត់ចាំយូរទេណែយើងមកជួយគ្នាយើងវាយ turtle ឲ្យទៅបាន turtle ហ្នឹង hyper នឹងតែខ្លាំងហើយហើយវាត្រូវអា hero យើងនេះកំពូលបើកមកទៀតដល់គ្នាយើងលក្ខណៈថា1 2ក៏មិនខ្លាចដែរចង់ចូលប្រមាត់ក៏ចូលមិនចូលដែរនិយាយមួយម៉ាត់យ៉ាងខ្លីថាវាសាហាវបដោយគ្នាយើងប៉ុន្តែចង្រៃស្អីអា hero នេះកំពូលពិបាកស៊ីពេឲ្យគ្នាយើងហើយនិយាយថាស៊ីពេគេមិនតទេទីទៅខ្ញុំនៅតែហួសចិនគ្នាយើងគេអត់មានទៅរក MM ណាគេមករកតែខ្ញុំនឹង EXP ដោយសារតែគេឃើញ skin ថ្មីហ៎តែមានណាគ្នាយើង A2 ហ្នឹងក៏ខ្ញុំវាយដែរមួយស្មើក៏វាយដែរអត់មានរឿងអីទៅខ្លាចទេផៅវាយើងតម្រង់ឆៅរបស់យើងដែរតាកន្លែងហ្នឹងខ្ញុំហួសចិននឹង Angela មែនតើអាមានអាទីសហ្នឹងមិនប្រកាច់ដាក់ចូលទេប៉ុន្តែអាអត់ចូលហ្នឹងគឺយើងអាចវាយបានដែរណាងជាកន្លែងហ្នឹងខ្ញុំវាយចេញបើសិនបើខ្ញុំវាយអត់ចេញអីគឺខ្ញុំថាឲ្យ Angela តម្រង់គ្នាយើង បានហើយបានហើយសម្រាប់ចុះ ហើយមកយាយគ្នាយើងលំមកអាណិត hero មួយនេះណាគ្នាអត់មាន skin ទេដល់ចឹងអ្នកនរគ្នាជួយទិញ skin វាម្នាក់មួយទៅវាមិនតាមម៉ាណាតាំងចេញ hero មកអត់ចេញ skin នៅគ្នាតែឥឡូវនេះគឺថាមុនតុនគាត់នឹកឃើញហើយដល់ចឹងគាត់ដាក់ skin ថ្មីឲ្យវាណាមានអីស្អាតរបស់វាដែរតាគ្នាយើងនិយាយទៅអែមបដ ாய் យើងសម្រាប់ដល់គ្នាយើងណាដែលគាត់ចង់ top up ពេកខ្ញុំណែនាំគ្នាយើងនឹងដាក់តាម Garena top up ទៅដោយសារតែពេជ្រហ្នឹងគឺថាហេងហេងខ្លាំងមែនតើហើយរបៀប top up ហ្នឹងគឺអត់មានអីពិបាកទេគ្នាយើងអាច chat ទៅក្នុង page គាត់ផ្ទាល់បានដើម្បីគាត់ top up ឲ្យហើយសម្រាប់ link page គាត់គឺខ្ញុំដាក់នៅលើ caption ហើយសម្រាប់ដល់ website គឺខ្ញុំដាក់នៅខាងក្រោម comment យើងគឺថាអត់មានអីពិបាកទេគឺថាដាក់ភ្លាមបានភ្លាមហ្មងគឺថាអត់មានយប់យិនសម្បិនយូរទេចង់ដាក់តាម page ក៏បានដាក់តាម website ក៏បានដែរគឺថាលឿនហើយសុវត្ថិភាពទៀតនិយាយពីថាមក game នេះណាគេចងកម្មចងពៀខ្ញុំមែនតើដូចតែអ្នកនរគ្នាឃើញអញ្ចឹងអាមេឃហ្នឹងអត់ព្រមប្រកាសទៅវាយ MM ទេមកវាយអាខ្ញុំតានដូចកបីហ្នឹងណាអ្នកនរគ្នាមើលទៅវាយខ្ញុំងាប់ខ្ញុំកោតដែរនេះអែនចលាមកមកហ្នឹងមិនព្រមដាក់ RT ចូលទេគ្នាយើងចាំតែខ្ញុំអាចិត្តងាប់មែនតើណាមកគេដាក់ RT ចូលឡាគ្នាយើងខ្ញុំសុំខ្លាចដៃបដ ாய் អឺអើយអញទ្រាំបានទេអញដាក់ក្បាលមកកំប៉ុងទឹកលើអញ ខ្ញុំនេះគ្រាន់តែបានអេនចាឡាចូលភ្លាមណាចូលតម្រងឆៅនឹងចូលក្នុងខ្លួនបដ ாய் គ្នាយើងអត់មានទៅចាំស្ដាប់ពីណាអីទេលក្ខណៈប៉ះសិនបើឃើញមនុស្សហ่ะអត់មានរតនាទេលក្ខណៈថាកប់នៅក្នុងនឹងបដ ாய் និយាយទៅបើថាបាន skin ថ្មីនឹងណាទឹកដៃយើងវាឡើងអែមតាមនឹងដែរណាអ្នកនរគ្នាប៉ះសិនបើអត់មាន skin គឺខ្ញុំវាយអត់សូវខ្លាំងទេប៉ះសិនបើមាន skin ខ្ញុំនិយាយមែនត្រឹមមកនៅក្នុង turret មកមកមិនសិតលោតហក់កាប់ចាននៅក្នុងនឹងអត់មានអីទៅចាំយូរទេដូចជាកន្លែងនេះអញ្ចឹងណានិយាយទៅខូខើមែនទេហើយដល់ទៅថ្នាក់យើងវាតានពេកដល់ថ្នាក់ខ្ញុំនឹងឈរឲ្យ enemy វាយហ្នឹងគ្នាយើងវាយខ្ញុំទៅងាប់ផងគ្នាយើង3 1 4 1នឹង Angela មិនទាន់ទៅចូលយើងផងគ្នាយើងតានប្រប៉ុណ្្នឹងហើយចោះតម្រាំតែ Angela ចូលយើងទៀតវាលមិនទៅខ្ញុំនិយាយមែនណាហើយអ្នកនរគ្នាឃើញខ្ញុំភ្លេចចឹងមិនភ្លេចរត់ទេភ្លេចយកអេឡង់តើអ្នកនរគ្នាបន្ទាប់ពីយើងមានអេឡង់ឯលោតវាយវិញបឡើយនិយាយទៅហួចិត្តដែរអ្នកនរគ្នាវាយខ្ញុំមួយថ្ងៃវាយខ្ញុំអត់ងាប់ដល់គ្នាខ្ញុំមកដល់វាយងាប់អស់លីង អញ្ចឹងមកយាយអ្នកនរគ្នាអាក្បាច់របស់ខ្ញុំណាអ្នកនរគ្នាសាកតបើកមើលបើសិនបើកបានដូចខ្ញុំណាកុំភ្លេច comment ប្រាប់ខ្ញុំនៅខាងក្រោម comment ផងថាអស់បានពេជ្រអីចឹងណាហើយបើសិនបើបើកបានមែនអ្នកនរគ្នាកុំភ្លេចជួយ share វីដេអូនេះទុកមើលម្នាក់មួយផងនៅពេលដែល Starlight ខែក្រោយចាំខ្ញុំប្រាប់ក្បាច់ថ្មីមួយទៀត។